ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃរីករាយឆ្នាំថ្មីប្រពៃណីខ្មែរយើងថ្ងៃនេះថ្ងៃចូលឆ្នាំថ្មីខ្មែរយើងហើយហើយសូមបួងសួងហើយដូចជាជូនពរបងប្អូនទាំងអស់គ្នាសុខភាពល្អសំណាងល្អនិងជោគជ័យរាល់ការងារដូចជាបំរុងបតារបស់បងប្អូនទាំងអស់គ្នាក្នុងឆ្នាំថ្មីរបស់យើងណាយើងម្ដងទៀតរីករាយឆ្នាំថ្មីប្រពៃណីខ្មែរយើងតែខ្មែរយើងតែងតែហៅថារីករាយបនចូលឆ្នាំថ្មីមែនទេនេះហើយថ្ងៃនេះដែរផងដែរចង់និយាយពីការចុះឈ្មោះប្រឡង TOPIK ព្រោះមានបងប្អូនយើងចង់ប្រឡងសម្រាប់បន្តវីសាឬក៏ដូរវីសាណាហើយ TOPIK លើកនេះគេប្រឡងតាមកុំព្យូទ័រនេះប្រឡងតាមកុំព្យូទ័រនិងប្រឡងតាមក្រដាសខុសគ្នាត្រង់ប្រឡងតាមក្រដាសយើងលុញមានយើងលុញហើយឡងតាមកុំព្យូទ័រយើងគ្រាន់តែយក mouse មកចុចគ្រីសលើចំណោយទៅអាហ្នឹងគឺបានហើយទី1ទី2ប្រឡងតាមកុំព្យូទ័រតម្លៃចុះឈ្មោះរៀងថ្លៃប្រឡង TOPIK មួយដូចជាបង់75000វ៉ុនដល់នេះហើយបើសិនជាប្រឡងតាមក្រដាសបង់តែ40000វ៉ុនទេបើសិនជាប្រឡងតាមកុំព្យូទ័រ TOPIK 2ដូចជា90000ហើយបើសិនជា TOPIK 2តាមក្រដាសបង់តែ50000ទេអញ្ចឹងណាខ្ញុំវាខុសនេះរឿងតម្លៃទី1ទី2ប្រឡងតាមកុំព្យូទ័រគេប្រឡងតាមកុំព្យូទ័រហ្នឹងគឺប្រឡងថ្ងៃសៅរ៍ប្រឡងថ្ងៃសៅរ៍ដល់នេះប្រឡងថ្ងៃសៅរ៍ទី14ខែ6ឆ្នាំ2025ហើយបើប្រឡងតាមកុំព្យូទ័រហ្នឹងថ្ងៃសៅរ៍ប្រឡងក្រដាសគេប្រឡងថ្ងៃអាទិត្យទេអញ្ចឹងណាអញ្ចឹងបងប្អូនដែលមានពេលអាចប្រឡងក្រដាសបានគ្រាន់តែប្រឡងក្រដាសតដល់ខែ8បានមានចុះឈ្មោះហើយខែ10ប្រឡងហើយបើបងប្អូនដែលគាត់អឺចង់ប្រឡងតាមកុំព្យូទ័រនេះបងប្អូនអាចចុះនៅថ្ងៃ15ខែ4រហូតដល់ថ្ងៃ21ខែ4អញ្ចឹងយើងប្រឡងបានគ្រប់តំបន់ដូចគ្នាហើយអឺចំពោះថ្ងៃប្រឡងគឺថ្ងៃសៅរ៍ថ្ងៃសៅរ៍ទី16ថ្ងៃសៅរ៍ទី14ខែ6អញ្ចឹងបងប្អូនដែលមានបំណងចង់ប្រឡងដើម្បីយកបន្ទុកដូរវីសាបន្ថែមឬក៏បងប្អូនចង់ដូរទៅវីសា F2R ឬក៏បងប្អូនតវីសា E7-4 ធម្មតាហ្នឹងបងប្អូនអាចប្រឡងបានហើយខាងខ្ញុំក៏មានទទួលសេវាបង្កើត ID ចុះឈ្មោះប្រឡងហើយបើបងប្អូនថាអត់ចង់ចំណាយថ្លៃសេវាបងប្អូនអាចមើលក្នុងវីដេអូក្នុង YouTube ហើយបង្កើតចុះឈ្មោះបានសម្រាប់បងប្អូនដែលចង់រៀនវិញ្ញាសាខាងខ្ញុំក៏មានវិញ្ញាសាផងដែរខ្ញុំបញ្ជាក់ការប្រឡង TOPIK វាស្រួលជាង survey ត្រង់ TOPIK អត់មានសម្ភារទាំងអស់នេះអត់មានសម្ភារទេអញ្ចឹងបងប្អូនរៀនតែពាក្យវេយ្យាករណ៍បន្ទាប់មកបងប្អូនរៀនស្ដាប់រៀនស្ដាប់ឲ្យបានច្រើនហើយបងប្អូនរៀនដោះស្រាយវិញ្ញាសាថានឹងគឺអាចប្រឡងជាប់ហើយត្រឹមមកដូរវីសា E7 4ធម្មតាបន្តវីសាធម្មតាបងប្អូនអាចប្រឡង TOPIK មួយធំព្រោះ TOPIK មួយធំយើងប្រឡងកម្រិត1កម្រិត2អញ្ចឹងណាតែបើសិនជាបងប្អូនដែលចង់ហាំបន្ទុកច្រើនបងប្អូនដែលគិតថាខ្ញុំចេះក្រេយើងច្រើនដែរអញ្ចឹងបងប្អូនអាចប្រឡង TOPIK 2ធំ TOPIK 2ធំគេប្រឡងកម្រិត3កម្រិត4កម្រិត5កម្រិត6ប៉ុន្តែរៀងពិបាកតិចអញ្ចឹងណាអញ្ចឹងសម្រាប់បងប្អូនដែលគិតថាអត់សូវមានពេលរៀនទេខ្ញុំមិនសូវចេះដែរគ្រាន់តែចង់ដូរវីសាបន្តវីសាជាទូទៅប្រើប្រាស់ទូទៅបងប្អូនអាចរៀន TOPIK មួយធំប្រឡង TOPIK មួយធំទៅគឺបានហើយតើអ្នកនេះហើយខាងខ្ញុំក៏មានវិញ្ញាសាជាវីដេអូបញ្យល់នៅការដោះស្រាយវិញ្ញាសាវេយ្យាករណ៍សំខាន់សំខាន់មួយចំនួនបន្ទាប់មកយើងរៀនធ្វើវិញ្ញាសាដើម្បីប្រឡងតែម្ដងតើអ្នកនេះOK អញ្ចឹងវីដេអូថ្ងៃនេះមានប៉ុណ្ណឹងសម្រាប់បងប្អូនដែលចង់ចុះឈ្មោះអាច chat ប្រឹក្សាបានមួយទៀតខាងខ្ញុំក៏មានសៀវភៅវេយ្យាករណ៍ក៏ដូចជាវគ្គសិក្សាសាវេទង program ផងដែរអញ្ចឹងសម្រាប់បងប្អូនដែលចង់សិក្សាវគ្គសាវេទង program ចង់បានសៀវភៅវេយ្យាករណ៍អីអាច chat បានដូចគ្នាបាទអ្នកនេះOK អញ្ចឹងវីដេអូមានប៉ុណ្ណឹងអរគុណជម្រាបលាយើងជួបគ្នានៅវីដេអូក្រោយៗទៀត។